ឯខ្ញុំបាទនឹងធ្វើការដកស្រង់ជាមួយនឹងរឿងរ៉ាវផ្សេងផ្សេងជាពិសេសលោកអ្នកដែលកំពុងតែមានអារម្មណ៍ថាវិវក់អ្នកដែលកំពុងតែមានអារម្មណ៍ថាវិវក់ហត់នឿយខ្លាំងបាទទាំងការងារការរស់នៅប្រចាំថ្ងៃក្តីណាវាធម្មតាទេជីវិតយើងរស់នៅប្រចាំថ្ងៃនេះតែងតែមានអារម្មណ៍ថាមួយថ្ងៃកាត់មួយថ្ងៃកោម្ដងឡើងម្ដងចុះហាក់បីដូចជាគួរឲ្យធុញខ្លាំងណាបាទពេលខ្លះចង់សុបាយដូចគេដែរប៉ុន្តែបើជាសើចមិនសមបាទពួកបញ្ហាវាច្រើនលើលុបអញ្ចឹងទៅរហូតដល់ប៉ះពាល់រាងកាយនិងចិត្តគំនិតរោតែស្រស់ស្រាយនឹងគេក៏មិនកើតបាទមានអ្នកខ្លះខំប្រឹងប្រែងធ្វើការហត់នឿយពីមួយថ្ងៃទៅមួយថ្ងៃពិបាកក្នុងការបែងចែករវាងភាពហត់នឿយបាទមួយចំនួនតែយ៉ាងណាវាជារឿងទូទៅទៅហើយនៅក្នុងជីវិតណាបាទជាពិសេសអ្នកដែលកំពុងតែធ្វើការឲ្យគេអីចឹងគឺមានអារម្មណ៍ថាពេលខ្លះហត់ធុញបាទមានអារម្មណ៍ថាដូចដុំថ្មធ្លាក់មកសកាត់បាទខ្លួនយើងចឹងតែនៅតែខំប្រឹងអត់ធ្មត់ណាបើសិនជាខ្លួនយើងសង្កេតឃើញថាខ្លួនឯងឆ្លងកាត់នៅរឿងទាំងអស់ហ្នឹងបាទអញ្ចឹងគួរប្រុងប្រយ័ត្នឲ្យបានល្អហើយរកវិធីកែខៃមកវិញឲ្យបានទាន់ពេលវេលាកុំដើម្បីការពារកុំឲ្យធ្លាក់កាន់តែដុនដាបជាងមុនទៅទៀតមានសញ្ញា8យ៉ាងដែលបង្ហាញឲ្យឃើញថាខ្លួនយើងកំពុងតែហត់នឿយខ្លាំងបាទមានសញ្ញា8យ៉ាងដែលបង្ហាញថាខ្លួនយើងកំពុងតែហត់នឿយខ្លាំងអញ្ចឹងចង់ដឹងថាតើសញ្ញាទាំងអស់នោះមានអីខ្លះបាទដើម្បីឲ្យយើងរកវិធីកែខៃមកឲ្យបានទាន់ពេលវេលាទី1ឆាប់ខឹងឆាប់ធុញឆាប់អន់ចិត្តពីមួយថ្ងៃទៅមួយថ្ងៃយើងតែងតែដកជាប់ជាមួយអារម្មណ៍ថាអស់សង្ឃឹមជាហេតុបណ្ដាលឲ្យយើងឆាប់ខឹងឆាប់ធុញនិងបានបង្អាក់សមត្ថភាពទាំងប្រមាណដែលយើងមានយើងគិតថាចង់ធ្វើឲ្យជោគជ័យល្អប្រសើរដែរប៉ុន្តែគ្មានកម្លាំងចិត្តនិងប្រឡូកជាមួយសង្គមខាងក្រៅយើងនៅធ្វើការតាមមកកន្លែងហ្នឹងទៅបាទយើងមិនចង់ចេញទៅខាងណាខាងណីបាទមិនចង់បាទចេញក្រៅមិនចង់ប្រឡូកជាមួយនឹងសង្គមថ្មីថ្មីបាទដំណោះស្រាយមានដំណោះស្រាយមានណាដឹងថាវាមិនមែនងាយស្រួលដូចជាពាក្យនិយាយបាទប៉ុន្តែដាច់ខាតកុំផ្ដាច់ខ្លួនពីអ្នកដទៃហើយចង់សំងំនៅតែម្នាក់ឯងមិនចង់ធ្វើអីតតទៅសោះជំនួសឲ្យការខ្ជះខ្ជាយពេលវេលាយើងគួរតែងាកមកពង្រឹងខ្លួនឯងឲ្យរឹងមាំឡើងវិញនឹងជ្រើសរើសវិធីណាមួយដែលអាចត្រួសត្រាយផ្លូវទៅកាន់ភាពល្អប្រសើរជាងនេះសញ្ញាទី2បង្ហាញមកឲ្យយើងដឹងថាយើងកំពុងតែនឿយហត់អស់កម្លាំងខ្លាំងហើយបាទគឺកម្លាំងចិត្តរបស់យើងធ្លាក់ចុះខ្លាំងគួរឲ្យកត់សម្គាល់នេះជាសញ្ញាទី2យើងប្រហែលជាធ្លាប់មានអារម្មណ៍ថាมันអាចធ្វើកិច្ចការអ្វីមួយឲ្យចប់សព្វគ្រប់ល្អដែរទេបាទធ្លាប់មានអារម្មណ៍ថាពិបាកក្នុងការស្វែងរកកម្លាំងចិត្តសម្រាប់ខ្លួនឯងដែរទេសូម្បីតែកម្លាំងកាយដើម្បីឈានដើរទៅមុខឲ្យដល់គោលដៅក៏មានមិនគ្រប់គ្រាន់សម្រាប់ខ្លួនយើងផងយើងមានអារម្មណ៍ថាអស់កម្លាំងអត់ចង់ធ្វើអីទៀតណាបាទអត់មានកម្លាំងចិត្តអត់មានអ្នកណាមកជួយលើកទឹកចិត្តអីសោះបាទមិនដឹងថាដោះស្រាយយ៉ាងម៉េចមិនដើរមិនដឹងថាតើគួរដើរទៅផ្លូវណាមានដំណោះស្រាយនៅក្នុងរឿងនេះនៅក្នុងករណីបើលោកអ្នកមានអារម្មណ៍ថាខ្លួនឯងអស់កម្លាំងបាទមិនចង់ដើរទៅមុខបាទមានអារម្មណ៍ថានឿយហត់មិនដឹងថាគួរទៅផ្លូវណាក្នុងករណីនេះយើងត្រូវការសម្រាកបន្តិចសិនវិធីសាស្ត្រដ៏ល្អគឺសម្រាកបន្តិចសិនហើយកុំបង្ខំខ្លួនឯងលើសកម្រិតពេកអីបាទតាមពិតកម្លាំងចិត្តយើងមានកម្លាំងចិត្តមាននៅគ្រប់ទិសទីគ្រប់ទីកន្លែងបាទប៉ុន្តែគ្រាន់តែយើងមើលអត់ឃើញគ្រាន់តែយើងមើលអត់ឃើញបាទឬក៏មិនទាន់មានឱកាសបានមើលឃើញបាទព្រោះថាទុកព្រួយនឹងវាបាំងខ្លួនយើងចិត្តដល់អស់ទៅហើយវាបាំងក៏បាំងភ្នែកបាំងមកបាំងគូក្បាលយើងអស់ទៅហើយពោពេញទៅដោយសេចក្តីទុកណាបាទតែតាមពិតគឺកម្លាំងចិត្តយើងមាននៅគ្រប់ទិសទីគ្រាន់តែយើងមានអត់មើលអត់ឃើញអញ្ចឹងបាទរឿងនេះបាទអ្វីដែលយើងត្រូវធ្វើគឺយើងសម្រាកបន្តិចសិនទៅសម្រាកបន្តិចសិនដើម្បីឲ្យយើងមានអារម្មណ៍ថាស្រឡះខ្លួនបន្តិចពេលនោះយើងនឹងមើលឃើញពីកម្លាំងចិត្តដែលនៅជុំវិញខ្លួនយើងហេតុនេះត្រូវរៀនរស់ដោយក្តីសប្បាយខ្លះបាទទៅរឿងល្អល្អចូលមកចិត្តយើងបានបើយើងមិនបើកចិត្តឲ្យទូលាយអញ្ចឹងទេមិនបើកចិត្តឲ្យខ្លួនឯងបានសប្បាយខ្លះទេពោពេញតែឲ្យទុកព្រួយបាំងជុំចិត្តនោះ
យើងនឹងរកមិនឃើញនៅកម្លាំងចិត្តមកវិញនោះទេបាទនឹងវិធីដោះស្រាយណាបាទសម្រាប់អ្នកដែលកំពុងតែមានបញ្ហាស្មុគស្មាញក្នុងចិត្តវិធីដោះស្រាយគឺយើងសម្រាកបន្តិចសិនទៅហើយទៅរៀនសុបាយខ្លះរៀនសុបាយខ្លះបាទទើបយើងអាចរកផ្លូវចេញឃើញណាទី3សញ្ញាទី3ដែលបង្ហាញថាយើងកំពុងតែអស់កម្លាំងស្មុគស្មាញខ្លាំងកំពុងតែនឿយហត់ខ្លាំងបាទសញ្ញាទី3គឺបង្ហាញឲ្យយើងដឹងថាយើងមានអារម្មណ៍ភ័យខ្លាចច្រើនជាមុនបាទយើងមានអារម្មណ៍ភ័យខ្លាចច្រើនជាមុនដោយសារតែគ្មានកម្លាំងកំហែងនៅក្នុងខ្លួនតាល់តែសោះទើបយើងមានអារម្មណ៍កាន់តែ stress កាន់តែតានតឹងទៅកាន់តែតានតឹងទៅហើយភាពភ័យខ្លាចឆាប់រន្ធត់ហ្នឹងក៏បានវាប្រហារមកលើខ្លួនយើងស្ទើរតែរាល់ថ្ងៃបាទបើសិនជាលោកអ្នកកំពុងតែមានសញ្ញានេះវិធីដោះស្រាយគឺមានបាទកុំខ្លាចកុំធ្វើដូចមនុស្សទន់ខ្សោយព្យាយាមធ្វើឲ្យខ្លួនឯងមានលំនឹងចំណាយពេលគិតលើអ្វីដែលខ្លួនឯងត្រូវការពិតប្រាកដនៅក្នុងជីវិតប៉ុន្តែមិនមែនចេះតែរវើរវាយឥតព្រមដែរនោះឡើយបាទបាទសួស្តីទៅដល់បងប្រុសមីសំអូនហើយនឹងឧត្តមផងដែរបាទអរគុណហើយចំណាយសញ្ញាទី4សញ្ញាទី4ដែលបង្ហាញថារាងកាយយើងខ្លួនប្រាណយើងបាទទាំងផ្លូវចិត្តផ្លូវកាយកំពុងតែនឿយហត់ខ្លាំងនឹងសញ្ញាទី4គឺបង្ហាញថាយើងពិបាកក្នុងការគេងប្រិមិត្តយើងធ្លាប់ទេធ្លាប់ដែរគេងមិនលក់ទេបាទធ្លាប់គេងមិនលក់ជួងកាលប្រែខ្លួនទៅលិចប្រែខ្លួនទៅកើតចុះឡើងចុះឡើងនៅតែគេងមិនលក់ខំប្រឹងរកវិធីសាស្ត្រមួយចំនួនស្ដាប់ចម្រៀងផងមើលវីដេអូផងបាទឬក៏ខំប្រឹងសំងំគេងណាស់ដែរប៉ុន្តែនៅតែគេងមិនលក់ធ្លាប់អញ្ចឹងទេវាជាសញ្ញាមួយដែលបង្ហាញថារាងកាយរបស់យើងផ្លូវចិត្តរបស់យើងទាំងផ្លូវកាយផ្លូវចិត្តនឹងកំពុងតែហត់នឿយខ្លាំងហើយបាទកំពុងតែ stress កំពុងតែស្មុគស្មាញខ្លាំងហើយបានជាធ្វើឲ្យយើងមានអារម្មណ៍បែបនេះបានជាធ្វើឲ្យយើងពិបាកនៅក្នុងការគេងបាទដូចជាមានអវ័យនៅក្នុងខួរក្បាលមកចាក់ដោតឲ្យយើងគិតវិលវល់គេងអត់លក់ណាជួនកាលទោះគេងមួយសលេតហើយក៏ស្រាប់តែពាក់កណ្ដាលយប់អីចឹងភ្ញាក់មកវិញសឹងតែរាល់យប់បាទប្រិមិត្តយើងធ្លាប់អញ្ចឹងឯងអញ្ចឹងបើធ្លាប់បែបនេះដំណោះស្រាយមានដំណោះស្រាយមានអាចអនុវត្តវិធីមួយចំនួនដែលជួយឲ្យយើងគេងលក់បាទតាមរយៈតិចនិចខ្លីៗជួយឲ្យយើងឆាប់គេងស្កប់ស្កល់ដែលកន្លងមកខ្ញុំបានធ្លាប់ជម្រាបជូនហើយបាទតិចនិចមួយចំនួនដែលជួយឲ្យយើងគេងស្កប់ស្កល់ហ្នឹងយើងអាចបិទភ្នែកដោយពុំចាំបាច់ប្រឹងបាទបិទភ្នែកដោយពុំចាំបាច់ប្រឹងហើយព្យាយាមបន្ធូរអារម្មណ៍បន្តិចម្ដងបន្តិចម្ដងបាទផ្ដោតទៅលើសំឡេងអីមួយឧទាហរណ៍ឲ្យយើងស្ដាប់ចម្រៀងទៅចាស់ឬក៏ស្ដាប់ធម៌ស្ដាប់អីទៅចាស់យើងផ្ដោតទៅលើសំឡេងហ្នឹងហើយយើងមធូរអារម្មណ៍បន្តិចម្ដងបន្តិចម្ដងយើងមានអារម្មណ៍ថាខ្លួនយើងកំពុងតែលិចទៅលិចទៅនៅក្នុងកម្រាលដែលយើងកំពុងគេងហើយដកដង្ហើមចេញចូលចេញចូលឲ្យបានវែងវែងមួយមួយយូរយូរទៅយើងនឹងអាចគេងលក់ហើយបាទហើយបើមិនអញ្ចឹងទេយើងអាចធ្វើការបន្ធូរបន្ថយនៅភាពតានតឹងបាទនៅក្នុងរាងកាយរបស់យើងទាំងផ្នែកស្មាទាំងផ្នែកដៃឲ្យស្របទៅនឹងដងខ្លួនកុំឲ្យមានអារម្មណ៍ថាដូចជារឹតបន្តឹងខ្លួនយើងណាបងប្អូនខ្លះគាត់គេងទៅមានអារម្មណ៍ថាដូចជារឹតបន្តឹងខ្លួនយើងចឹងអាចគេងផ្អៀងទៅអាចសង្កត់លើដៃម្ខាងទៀតមានអារម្មណ៍ថាដូចជាតឹងបបាក់ក្នុងការគេងអញ្ចឹងយើងរកវិធីមិនដើម្បីឲ្យខ្លួនយើងធូរស្រឡះស្រួលបាទនៅក្នុងការគេងបាទហើយទាំងផ្នែកដៃផ្នែកជើងផ្នែកតាគៀអីហ្នឹងតាំងពីចុងក្បាលដល់ចុងជើងធ្វើម៉េចឲ្យបានធូរស្រាលស្របគ្នាចឹងទៅយើងអាចបាទសម្រួលម្ដងតិចម្ដងតិចទៅបើជា10 20នាទីអីក្រោយមកយើងប្រកាសជានឹងងងុយគេងមិនខានបាទនេះជាតិចនិចខ្លីៗតាមពិតនៅមានតិចនិចមួយចំនួនទៀតនៅក្នុងការជួយឲ្យគេងលក់ស្រួលលោកអ្នកអាចចូលទៅ check មើលតាម website មួយចំនួនបានអរគុណហើយចំណែកឯសញ្ញាទី5ដែលបង្ហាញថារាងកាយរបស់យើងកំពុងតែហត់នឿយហើយបាទផ្លូវចិត្តរបស់យើងកំពុងតែហត់នឿយហើយសញ្ញាបង្ហាញទី5គឺពិបាកចិត្តលើរឿងអត់ប្រយោជន៍ពិបាកចិត្តលើរឿងអត់ប្រយោជន៍ព្រោះតែភាពឆេវឆាវបានកើនឡើងទើបយើងមានអារម្មណ៍ថាកាន់តែតានតឹងជាងពីមុនសម្បីតែរឿងអត់ប្រយោជន៍មួយចំនួនក៏យើងលះបង់ទឹកភ្នែកឬក៏កម្លាំងកាយចិត្តទៅគិតទៅឈឺក្បាលជាមួយដែរបាទប្រិមិត្តយើងធ្លាប់ចឹងនេះអារឿងអត់ប្រយោជន៍រឿងពីណាពីណីយូរមកហើយសោះហ្នឹងក៏ចេះតែនៅយកមកគិតយកនៅមក
ឈឺក្បាលអត់ប្រយោជន៍ដែរជួនកាលរឿងផ្សេងអីសោះអ្នកតៃសោះក៏យើងចេះតែយកមកគិតឲ្យឈឺក្បាលអត់ប្រយោជន៍ជាមួយដែរអញ្ចឹងបាទដំណោះស្រាយគឺមានបាទគឺមិនត្រូវបណ្ដោយឲ្យខ្លួនឯងឈឺចាប់ដណ្ដាបជាមួយអ្វីដែលគ្មានតម្លៃដាច់ខាតរឿងដែលកន្លងហួសទៅហើយក៏ដោយកុំបណ្ដោយឲ្យខ្លួនឯងដណ្ដាបជាមួយនឹងរឿងដែលគ្មានតម្លៃទាំងអស់ហ្នឹងមិនថាពិបាកយ៉ាងណាទេយើងត្រូវតែធ្វើមិនបំភ្លេចចោលឲ្យអស់បាទយើងត្រូវតែបន្តគំនិតថ្មីគំនិតដែលវិជ្ជមានជានិច្ចទើបមិនខាតបង់បាទទើបមិនខាតបង់នេះគឺវិធីដោះស្រាយបាទនៅក្នុងការគិតរឿងដែលអត់ប្រយោជន៍មួយចំនួនណាដែលនាំឲ្យយើងឈឺក្បាលអញ្ចឹងវិធីសាស្ត្រគឺត្រូវធ្វើយ៉ាងណាបាទអត់ទោះបីជាពិបាកធ្វើយ៉ាងណាក៏ត្រូវតែធ្វើដែរដើម្បីបន្តគំនិតថ្មីថ្មីជាវិជ្ជមានជានិច្ចទើបយើងមិនខាតបង់ច្រើនឯបសញ្ញាទី6ដែលបង្ហាញថារាងកាយក៏ដូចជាផ្លូវចិត្តរបស់យើងកំពុងតែនៅហត់ដែរនោះគឺយើងមានអារម្មណ៍វិលវល់វិលមុខបាទនឹងចង់ក្អួតបាទចំណុចនេះសញ្ញានេះគឺជាសញ្ញាគ្រោះថ្នាក់ដែលយើងមិនគួរមើលរំលងទៅអាការៈវិលមុខក្អួតចង្អោអាចនឹងកើតមាននៅពេលដែលយើងនឿយហត់ឬមិនស្រួលខ្លួនជាដើមបានយើងវិលមុខបានយើងរកក្អួតចង្អោប៉ុន្តែបើនៅសុកសុកបាទវាមានអាការៈបែបនេះកើតឡើងដែរបាទវាអាចបណ្ដាលមកពីយើងខ្សោយផ្នែកផ្លូវចិត្តបាទអញ្ចឹងដំណោះស្រាយបាទគួររកវិធីជួយសង្គ្រោះខ្លួនឯងឲ្យទាន់ពេលវេលាយើងអាចមើលថែរក្សាស្រឡាញ់ខ្លួនឯងឲ្យបានច្រើនដោយមិនចាំបាច់រំពឹងលើអ្នកដទៃទេយើងអាចហាត់កីឡាយើងអាចដើរផ្សារទិញអីវ៉ាន់យើងអាចបាទទៅញ៉ាំអាហារជាមួយមិត្តភ័ក្តិឬក៏ធ្វើអីដែលជួយឲ្យខ្លួនយើងមានជួយឲ្យខ្លួនយើងសប្បាយចិត្តបាទនេះទៅជាការល្អឯសញ្ញាទី7បាទបង្ហាញថារាងកាយនិងផ្លូវចិត្តរបស់យើងកំពុងតែនឿយហត់បាទអស់កម្លាំងដែរនោះគឺបង្ហាញថាយើងចង់យំដែលគ្មានមូលហេតុប្រហែលយើងធ្លាប់ឯនៅសុកសុកស្រាប់តែរលិញរលងមិនដឹងថាហេតុអីប្រកាសណាចង់តែបង្ហូរទឹកភ្នែកមកទៅបានធូរទ្រូងធ្លាប់អញ្ចឹងឯងធ្លាប់អញ្ចឹងឯងបើសិនជាធ្លាប់បែបនេះដំណោះស្រាយគឺមានបាទយកកសែងមកយកកសែងមកជូតទឹកភ្នែកចេញឲ្យស្អាតបាទហើយកុំអង្គុយគិតម្នាក់ឯងទៀតបាទកុំអង្គុយសញ្ជឹងគិតម្នាក់ឯងទៀតណាបាទគួររោគដៃគូឬមិត្តភ័ក្តិមកជជែកគ្នាលេងបាទមិនអញ្ចឹងទេអាចចេញទៅក្រៅស្រូបយកខ្យល់អាកាសឬក៏ធ្វើរឿងផ្សេងផ្សេងដើម្បីបន្លប់ការពារមិនអោយអាតួកំសត់ហ្នឹងណាបាទអាតួកំសត់ហ្នឹងចូលមកក្នុងខ្លួនរបស់យើងបាទអ្នកខ្លះគេហៅថាដ្រាម៉ាអ្នកដែលចូលចិត្តដ្រាម៉ាហ្នឹងអ្នកបើសិនជាអ្នកណាមានដៃគូដែលចូលចិត្តដ្រាម៉ាហ្នឹងគឺកម្មឲ្យកម្មខ្លួនណាបាទអូដ្រាម៉ាច្រើនពេកវាគួរឲ្យធុញបាទហើយជារឿងមួយដែលมันគួរយកជាគ្នាទេពីព្រោះថាមនុស្សដែលចូលចិត្តដ្រាម៉ានេះបាទថ្ងៃណាក៏គាត់ដ្រាម៉ាថ្ងៃណាក៏គាត់ដ្រាម៉ាអញ្ចឹងយើងពិបាករស់នៅជាមួយគ្នាបាទហើយអ្នកដែលចូលចិត្តចូលតួកំសត់ដោយក្នុងរឿងភាគកុនហ្នឹងបាទគួរតែចេះកែខ្លួនឯងមកវិញទៅបាទគួរតែចេះកែខ្លួនឯងមកវិញទៅដើម្បីការពារកុំឲ្យយើងចេះតែអង្គុយសញ្ជឹកសញ្ជឹងម្នាក់ឯងដើម្បីការពារកុំឲ្យយើងចេះតែត្រាម៉ាច្រើនពេកយើងគួរតែបាទធ្វើរឿងអីមួយដើម្បីបន្លប់ដូចជាចេញក្រៅបាទញ៉ាំអាហារជាមួយមិត្តភ័ក្តិទៅលេងកីឡាទៅដើរកំសាន្តកន្លែងនេះកន្លែងនោះអញ្ចឹងទៅបាទនេះគឺជាវិធីដោះស្រាយបាទសម្រាប់អ្នកដែលចូលចិត្តប្រមាថអូខេបាទអញ្ចឹងគឺបាទតិចនិចខ្លីៗបាទវិធីដោះស្រាយក៏ដូចជាសញ្ញាមួយចំនួនដែលបង្ហាញថារាងកាយនិងផ្លូវចិត្តរបស់យើងកំពុងតែហត់នឿយហើយបាទខ្ញុំបាទក៏បានចែករំលែកទៅហើយណាមានទាំងសញ្ញាដែលបង្ហាញឲ្យឃើញបាទទាំងផ្លូវកាយផ្លូវចិត្តក៏ដូចជាវិធីក្នុងការដោះស្រាយមួយចំនួនផងដែរសង្ឃឹមបងប្អូនយើងស្ដាប់ហើយអាចយកទៅប្រើប្រាស់ខ្លួនឯងបានអរគុណបាទសំពេសម្រាប់បន្តិចសិននៅវគ្គក្រោយយើងនឹងត្រឡប់មកជួបគ្នាជាបន្តទៀតបាទបន្ទាប់ពីលោកអ្នកបានដឹងអំពីកន្លឹះក្នុងការដោះស្រាយបាទបញ្ហាតាក់ទិនទៅនឹងរាងកាយក៏ដូចជាផ្លូវចិត្តយើងដែលកំពុងតែចុះខ្សោយអស់កម្លាំងទៅហើយនៅវគ្គនេះខ្ញុំបាទនឹងចែករំលែកនៅ
នឹងនាំអារម្មណ៍លោកអ្នកមកដឹងអំពីវិធីសាស្ត្រនៅក្នុងការផ្ដល់ជំនឿចិត្តឲ្យខ្លួនឯងពីតារា YouTube ដល់3មួយរូបបាទការផ្ដល់នូវជំនឿចិត្តឲ្យខ្លួនឯងគឺជារឿងដែលសំខាន់នៅក្នុងជីវិតមនុស្សម្នាក់ម្នាក់ធ្វើតបិតតែផ្លូវដែលគ្រប់គ្នាជ្រើសរើសដើរគឺផ្សេងផ្សេងគ្នាក៏ដោយវិធីសាស្ត្រក្នុងការដើរឲ្យដល់គោលដៅគឺស្រដៀងគ្នាទេមួយយ៉ាងវិញទៀតគ្មានវិធីណាមួយខុសឬក៏ត្រូវឡើយនៅក្នុងការដើរលើវិធីមួយដែលមានតែខ្លួនអ្នកទើបយល់ម្ល៉េះហើយគឺគ្មាននរណាម្នាក់អាចទៅរួមដំណើរជំនួសអ្នកទេគឺមានតែអ្នកជាអ្នកបង្កើតក្តីស្រឡាញ់ភាពរឹងប៉ឹងនិងជំនឿចិត្តសម្រាប់ខ្លួនឯងកុំភ្លេចណាសាកល្បងនៅវិធីសាស្ត្រមួយចំនួននៅខ្ញុំបាទជម្រាបទៅនេះពេលដែលលោកអ្នកគ្មានជំនឿចិត្តលើខ្លួនឯងជឿជាក់ថាប្រិមិត្តយើងកំពុងតែចង់ដឹងហើយតើតើមានវិធីសាស្ត្រអីល្អទេណាទី1ព្យាយាមគិតរឿងវិជ្ជមាននិងរឿងល្អល្អមិនថាអ្នកកំពុងជួបរឿងរ៉ាវយ៉ាងណាកុំអស់សង្ឃឹមឲ្យសោះបាទកុំអស់សង្ឃឹមឲ្យសោះហើយត្រូវផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងដើម្បីគិតអ្វីឲ្យបានវែងនិងមានប្រយោជន៍ទៅថ្ងៃមុខបាទនឹងមានប្រយោជន៍ទៅថ្ងៃមុខបាទអ្នកដែលបរាជ័យបែរជាបន្ទោសបាទខ្លួនឯងនៅជុំវិញខ្លួនបាទបែរជាបន្ទោសបាទបែរជាមកអង្គុយអស់សង្ឃឹមគឺជាមនុស្សដែលអន់បំផុតបាទដូច្នេះមិនថាយើងកំពុងជួបរឿងយ៉ាងណាទេកុំអស់សង្ឃឹមឲ្យសោះត្រូវងើបឈរឡើងវិញផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងគិតឲ្យបានវែងឆ្ងាយនិងមានប្រយោជន៍ទៅថ្ងៃក្រោយទី2បាទស្ដាប់ចម្រៀងបន្ធូរអារម្មណ៍ស្ដាប់ចម្រៀងបន្ធូរអារម្មណ៍អញ្ចឹងដល់ពេលដែលយើងកំពុងតែអស់ជំនឿចិត្តបាទកំពុងតែស្មុគស្មាញខ្លាំងមិនដឹងធ្វើយ៉ាងម៉េចវិធីសាស្ត្រគឺស្ដាប់ចម្រៀងបន្ធូរអារម្មណ៍ទៅបាទតន្ត្រីនិងចម្រៀងត្រូវបានគេរកឃើញថាជួយឲ្យរុក្ខជាតិដុះបានលឿនបាទដូចគ្នានោះដែរវាក៏ជួយឲ្យមនុស្សដែលមានអារម្មណ៍តានតឹងបែមកជាមានអារម្មណ៍ធូរស្រាលនិងកាត់បន្ថយរាល់កង្វល់បានច្រើនទី3ស្វែងយល់ពីទេពកោសល្យរបស់ខ្លួនឯងមិនចាំបាច់ល្អលើរឿងគ្រប់យ៉ាងឬដូចអ្នកដតីឡើយអ្នកខ្លះមកអង្គុយប្រៀបធៀបខ្លួនឯងនឹងអ្នកដតីណាមនុស្សបែបហ្នឹងជាមនុស្សដែលអន់ដូចគ្នាបាទអ្នកដែលអង្គុយតែប្រៀបធៀបខ្លួនឯងជាមួយអ្នកដតីឃើញខ្លួនឯងដូចជាបាទអានរហូតតែមើលតែគេដូចជាគេក្រានបើជាងឯងរហូតបាទអ្នកដែលអង្គុយគិតបែបនេះគឺជាមនុស្សដែលអន់មែនតើជាធ្វើជាមនុស្សមិនចាំបាច់ទៅល្អគ្រប់យ៉ាងឬក៏ដូចអ្នកដតីពេកទេតែមនុស្សម្នាក់ម្នាក់តែងតែមានចំណុចខ្លាំងរបស់ខ្លួនទោះជាពេលខ្លះយើងមើលវាមិនឃើញក៏ដោយមិនមែនបានន័យថាយើងគ្មានចំណុចខ្លាំងនោះទេគ្រាន់តែពេលខ្លះយើងត្រូវការពេលវេលាដើម្បីស្វែងយល់ពីខ្លួនឯងចំណុចទី4បាទចែករំលែកទៅមនុស្សជាទីស្រឡាញ់ការលើកទឹកចិត្តនិងផ្ដល់ជំនឿចិត្តពីមនុស្សជាទីស្រឡាញ់គឺជាកាដូដ៏ពិសេសមួយនៅក្នុងដំណើរដ៏លំបាកមួយពេលណាដែលយើងគ្មានជំនឿជឿជាក់លើខ្លួនឯងព្យាយាមសាកល្បងចែករំលែកក្តីកង្វល់ទាំងនោះឲ្យមនុស្សដែលទុកចិត្តបំផុតដូចជាមិត្តភក្តិជិតស្និទ្ធឬក្រុមគ្រួសារជាដើមបាទយើងចែករំលែកទៅយើងយ៉ាងហោចណាស់ក៏យើងបានធូរស្រាលពីក្នុងចិត្តដែរហើយបើគាត់មានគំនិតយោបល់អីល្អល្អគាត់ក៏អាចជួយផ្ដល់គំនិតយោបល់ឲ្យយើងបានខ្លះដែរបាទនេះជាវិធីសាស្ត្រទី4វិធីសាស្ត្រទី5កុំផ្ដេកផ្ដួលទៅលើរឿងណាដែលយើងធ្វើទៅមិនរួចបាទបើយើងគិតថាគ្មានសមត្ថភាពធ្វើអីមួយបើយើងគិតថាយើងគ្មានសមត្ថភាពធ្វើអីមួយហើយយើងបន្តការគិតដែលធ្វើឲ្យខ្លួនឯងមានទុកទៀតនោះនឹងបាត់បង់ជំនឿចិត្តលើខ្លួនឯងអញ្ចឹងគួរតែព្យាយាមបញ្ឈប់ផ្ទុយពីការធ្វើបែបនេះយើងគួរតែផ្ដោតទៅលើអ្វីមួយដែលយើងធ្វើបានបាទដែលយើងធ្វើបានហើយល្អសម្រាប់ខ្លួនឯងវិញវាទៅបើអាចធ្វើឲ្យបង្កើនភាពជឿជាក់សម្រាប់ខ្លួនឯងមកវិញបានបាទនេះគឺជាវិធីសាស្ត្រខ្លះៗនៅក្នុងការផ្ដល់ជំនឿចិត្តឲ្យខ្លួនឯងបាទដែលពីតារា YouTube ដ៏ល្បីមួយរូបបាទដែលគាត់មានឈ្មោះថា Michael Penn បាទគាត់
ចែករំលែកឲ្យបងប្អូនយើងបានដឹងបាទទាំងអស់គ្នា